នៅថ្ងៃទី29ខែកុម្ភៈឆ្នាំ2020ឯកឧត្តមម៉ាធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់រួមសហការជាមួយនឹងលោកអង្គញាភូពុយដែលជាម្ចាស់វិនិយោគទីផ្សារបានអញ្ជើញអ្នកជំនាញអ្នកស្ថាបនាភ្លើងបំភ្លឺផ្លូវសាធារណៈនិងភ្លើងសញ្ញាចរាចរណ៍មកពីមន្ទីរសាធារណៈការនិងដឹកជញ្ជូនរាជធានីភ្នំពេញដើម្បីដាក់ភ្លើងសញ្ញាចរាចរណ៍ឲ្យប្រជាពលរដ្ឋបានប្រើប្រាស់អាយរ៉ាមៃធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់តែងតែមានក្តីបារម្ភបានគិតគូរជានិច្ចចំពោះសោកតក់ការលំបាករបស់ប្រជាពលរដ្ឋក្នុងការធ្វើដំណើរឆ្លងកាត់ផ្លូវជាតិលេខ5ចូលទៅកាន់ផ្សារភូពុយដើម្បីបញ្ជាឲ្យបាននៅគ្រោះថ្នាក់ចរាចរណ៍អាយរ៉ាមបានសំណូមពរឲ្យបងប្អូនប្រជាពលរដ្ឋគ្រប់រូបត្រូវនាំគ្នាគោរពច្បាប់ចរាចរណ៍ផ្លូវគោកជាពិសេសមុនពេលឆ្លងកាត់ផ្លូវជាតិលេខ5ចូលទៅផ្សារភូពុយត្រូវមើលភ្លើងសញ្ញាពណ៌ក្រហមមិនអនុញ្ញាតឲ្យឆ្លងកាត់ពេលមានភ្លើងសញ្ញាពណ៌លឿងទុំឲ្យយើងមានលក្ខណៈត្រៀមបំរុងនិងភ្លើងសញ្ញាពណ៌ខៀវមានន័យថាអ្នកដំណើរគ្រប់គ្នាអាចធ្វើដំណើរឆ្លងកាត់បាននៅពេលខាងមុខនេះឯកឧត្តមអភិបាលខេត្តសូមឲ្យលោកប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តពោធិ៍សាត់ចាត់មន្ត្រីជំនាញមកគូសគំនូសចែកទ្រង់ផ្លូវចូលទៅកាន់ផ្សារភូពុយដើម្បីឲ្យអ្នកទៅមកចេញនិងចូលត្រូវតែប្រកាន់ស្ដាប់រៀងរៀងខ្លួនមួយវិញទៀតតម្រូវឲ្យមន្ទីរសាធារណការដដែលចាត់ឲ្យមន្ត្រីជំនាញគូសសញ្ញាផ្លូវមួយទៀតសម្រាប់ប្រជាពលរដ្ឋឆ្លងកាត់ផ្លូវជាតិលេខ5បន្ទាប់ពីបានដាក់ភ្លើងសញ្ញាចរាចរណ៍នេះហើយឯកឧត្តមអភិបាលខេត្តមានសេចក្តីសង្ឃឹមជឿជាក់ថាបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តពោធិ៍សាត់ទាំងមូលនឹងចូលរួមអនុវត្តច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកឲ្យបានគ្រប់គ្នាមុននឹងធ្វើដំណើរឆ្លងកាត់ត្រូវគោរពសញ្ញាភ្លើងពណ៌ទាំងអស់គ្នាពេលបើកបរត្រូវតែពាក់មួកសុវត្ថិភាពមិនចែងគ្នាយកឈ្នះយកចាញ់ចេះយោគយល់អធ្យាស្រ័យគ្នាពេលបើកបរមិនប្រើប្រាស់គ្រឿងស្រវឹងបើយើងចូលរួមអនុវត្តទាំងអស់គ្នាយើងនឹងមានសុវត្ថិភាពកាត់បន្ថយបាននៅគ្រោះថ្នាក់ចរាចរណ៍